ទស្សនិកជនជាទីមេត្រីតទៅតទៅនឹងសមាជិកអ្នកចាំទីថ្មីរបស់ក្លឹប Manchester United កីឡាករ Onana ត្រូវបានកោះហៅចូលក្រុមជម្រើសជាតិកាមេរុនសារជាថ្មីម្ដងទៀតបន្ទាប់ពីមានចំនួនជាមួយនឹងគ្រូបង្វឹករួចមកកីឡាករអ្នកចាំទីថ្មីរបស់ក្លឹប Manchester United កីឡាករ Andre Onana ត្រូវបានកោះហៅជាថ្មីម្ដងទៀតចូលលេងឲ្យក្រុមបាល់ទាត់ជម្រើសជាតិកាមេរុនក្រោយរយៈពេលប្រមាណ9ខែកន្លងមកនេះបន្ទាប់ពីលោកគេបានច្បាស់ជញ្ជួយពីក្រុម នៅអំឡុងពេលការប្រកួតក្នុងព្រឹត្តិការ World Cup 2022នៅប្រទេសកាតានេះបើយោងតាមសារព័ត៌មានស៊ីនេចេញផ្សាយនៅថ្ងៃទី30ខែសីហាឆ្នាំ2023កីឡាករអូណាណាត្រូវបានកោះហៅនៅថ្ងៃអង្គារដោយគ្រូបង្វឹកលោក Rokubet Song ចូលទៅក្នុងក្រមវិញសម្រាប់ការប្រកួតជម្រុះពារវន្ត African Cup of Nation ទល់នឹងក្រុមបូរុនឌី នៅទីក្រុង Karos របស់ប្រទេសកាមេរុននៅថ្ងៃទី12ខែកញ្ញាឆ្នាំនេះក្រុមកាមេរុនត្រូវការតែលទ្ធផលស្មើប៉ុណ្ណោះដើម្បីធានាបានកៅអីក្នុងការប្រកួតនៅព្រឹត្តិការណ៍ Africa Cup of Nation នាខែមករាឆ្នាំនៅប្រទេសកូដូវ័ររំលឹកផងដែរចាំទីអូណូណាមានវ័យ27ឆ្នាំបានចែកចែងពីក្រុមជម្រើសជាតិកាមេរុននៅប្រទេសកាតាកាលពីខែវិច្ឆិកាឆ្នាំមុនបន្ទាប់ពីការប្រកួតបាល់ឆាកក្នុងពូលរបស់ពួកគេទល់នឹងក្រុមស្វីស បន្តពីមានចំនួនជាមួយអ្នកចាត់ការលោកសងស្ដីពីយុទ្ធសាស្ត្រនឹងការពហាត់សាប៉នបាវតតកាមរូនបានលើកឡើងថាអូណាណាត្រូវបានផ្ជួបពីការប្រកួតហើយត្រូវបានបញ្ជូនឲ្យត្រឡប់ទៅផ្ទះវិញហើយរកគេមិនបានលេញឲ្យក្រុមជំនួយជាតិនោះទេគឺកឹតចាប់តាំងពីពេលនោះមកដោយបានប្រកាសពីការចោទនិវត្តផងដែរពីការប្រកួតអន្តរជាតិប៉ុន្តែនៅថ្ងៃអង្គារស្ថិតនៅក្នុងសន្និសីទសាប៉ដាមីន1នៅទីក្រុងយ៉ង់ដេអ្នកចាត់ការរូបតសង បានប៉ះប្រសិទ្ធភាពមិនមានបញ្ហាជាមួយអូនអណានានោះទេហើយថាតាមពិតទៅអូនអណានាគឺជាអ្នកចាំទីដល់លបំផុតសម្រាប់ក្រមរបស់លោក